អនឡាញគេ អត់មានអីទេ អីគេ មានអីទេ អូមើលទីមើល អត់ទេ អនឡាញគេ បើប្រាប់ថាមនុស្សគ្មានលាក់អីហ្នឹងហីហើយមើលអត់មានឃើញចម្លែកអីចា អូអនឡាញតកញ្ចក់មែន ហ្នឹងហើយអបសក់ចេះតតទៅណាមួយមនុស្សចង់ស្អាតចង់អីដែរ ហើយអនឡាញតកញ្ចក់សោះចាំបាច់លាក់បងទៅ ចេះតែលាក់លាក់ទៅចង់ឲ្យមួយថ្ងៃឆ្ងល់ចង់មួយថ្ងៃរើន បងខំទៅស្មានតែអនឡាញលាក់អីគេតាមពិតលាក់កញ្ចក់ដៃសោះ ខំធ្វើកញ្ចក់ប៉ុណ្្នឹងហើយពាក្យទៅសារថាស្អាតមួយម៉ាត់ក៏គ្មានដែរហើយធ្វើម៉េចយើងអត់មានតម្លៃក្នុងចិត្តគេហ៎ បងទៅសារតាមើលពេលអនឡាញធ្វើកញ្ចក់ចឹងទៅដៃអនឡាញឡើងសឡូនស្អាតហ្មងហើយមួយទៀតពេលបងនៅចិត្តអនឡាញក្លិនខ្លួនអនឡាញឡើងក្អូបអនឡាញប្រើទឹកអប់អី ព្រោះប្រាប់ថាមនុស្សក៏អបដោយសារតែប្រើលេខឃ្លៀបមកវេលាហ្នឹងហើយមកជាតិហើយមិនដែរស្គាល់ពាក្យទឹកអប់ណាធ្វើដូចមិនដឹងពីរួមទៅលេខឃ្លៀបមកវេលាហ្នឹងអូនប្រើទៅមកពីរខ្លងឯងប៉ុន្តែព្រោះនិយាយពីគុណភាពវិញឡើងល្អហ្មងហើយពេលដែលយើងលាបទៅវាធ្វើឲ្យក្លៀកយើងសសាច់ក្លៀកទន់ហើយជាពិសេសវាជួយបំបត្តិដុំពើកធ្វើឲ្យក្លៀកយើងក្អូបហើយបើបងបងណាដែលមានក្លៀកខ្មៅក្លៀកដុំពើកអីបងបងមិនសាកប្រើជាមួយនឹងលេខឃ្លៀបមកវេលាបានហើយសម្រាប់បងបងណាដែលចង់បានក្លៀកសបងបងអាចតាក់ទងតាមផេកដែលខ្ញុំ mention នៅខាងលើនឹងបាន ហើយអនឡាញតកញ្ចក់ទៅ ចេះតែតតទៅណាមួយនឹកឃើញថាដល់ថ្ងៃបុណ្យថ្ងៃទៀនអីចឹងទៅចេះតែធ្វើទៅឲ្យបានស្អាតគេចូលចុះចំណោមគេចឹងមិនស្អាតនៅប៉ុណ្ណឹង ស្អាតតា